ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបើកក្បាលវីដេអូមកថ្ងៃនេះគឺប្រហិតឆឹងបងប្អូនឲ្យជាតិសាហាវឆ្ងាញ់ញាក់ហ្មងនិយាយទៅណាហើយនេះវិញគឺសម្រាប់ទឹកសៀងសម្រាប់ដែលយើងយកទៅធ្វើជាមួយនឹងប្រហិតហ្នឹងណាងាយងាយស្រួលស្រួលមែនតើបងប្អូនហើយសម្រាប់នេះគឺសម្រាប់អ្នកនៅស្រុកគេអញ្ចឹងណាគាត់ថាពិបាករកទិញញ៉ាំអញ្ចឹងតែធ្វើរូបមន្តមួយនេះគឺឆ្ងាញ់ឥឡូវបងប្អូនចូលមកដល់កន្លែងនេះគឺខ្ញុំចាប់ផ្ដើមស្រុះប្រហិតណាបងប្អូនហ្នឹងហើយគឺខ្ញុំដាំទឹកឲ្យពុះទៅខ្ញុំដាក់ប្រហិតចូលហើយខ្ញុំលួចអំបិលមួយចុងស្លាបព្រាកាហ្វេដើម្បីកាត់ជាតិឆ្អាតរបស់ប្រហិតណាហើយសម្រាប់ការដែលស្រុះប្រហិតនឹងផងដែរគឺយើងស្រុះរយៈពេល10នាទីបងប្អូនបន្ទាប់ពី10នាទីក្រោយមកប្រហិតយើងក៏បានដែតដែតឡើងលើមកខាងលើទឹកហ្នឹងបានន័យថាអូប្រហិតយើងគឺវាល្មមហើយអញ្ចឹងហើយយើងក៏បានដួសដាក់ចានទុកវាមួយលើតសិនណាបងប្អូនហើយចូលមកដល់ត្រង់កន្លែងនេះដែរយើងដួសប្រហិតអស់ហើយយើងយកវាទុកម្ដុំហើយឥឡូវនេះយើងក៏ចាប់ផ្ដើមមកធ្វើជាមួយនឹងទឹកសៀងដើម្បីយកទៅឆឹងប្រហិតយើងដាក់ខ្លាញ់ទៅហ្នឹងហើយប្រេងអូលីវខ្លាញ់ប្រេងអូលីវសម្រាប់ខ្ញុំប្រើប្រេងអូលីវអញ្ចឹងបងប្អូនហើយខ្ញុំដាក់ជាមួយនឹងខ្ទឹមសរំលីងវាឲ្យឡើងឈ្ងុយសម្រាប់ខ្ទឹមសនឹងផងដែរមិនបាច់ឲ្យវាក្រហមពេកទេបងប្អូនឲ្យវាគ្រាន់ឡើងឈ្ងុយទៅយើងក៏ចាក់ទឹកសៀងនឹងចូលទៅអញ្ចឹងណាហើយសម្រាប់ទឹកសៀងនឹងវិញអត់មានអីពិបាកធ្វើទេគឺខ្ញុំអ្នកនៅខាងអាមេរិកគឺស្គាល់ជាមួយទឹកសៀងខ្មៅបងប្អូននឹងឲ្យទឹកសៀងខ្មៅនឹងខ្ញុំដាក់3ស្លាបព្រាបាយហើយនឹងជាមួយនឹងទឹកម្ទេសអឺម៉ាក់អីក៏បានដែរនឹងឲ្យខ្ញុំប្រើជាមួយនឹងទឹកម្ទេសរបស់វៀតណាមខ្ញុំដាក់3ស្លាបព្រាបាយហើយខ្ញុំដាក់ជាមួយនឹងប្រេងខ្យង2ស្លាបព្រាបាយហើយបន្ទាប់មកខ្ញុំដាក់ជាមួយនឹងស្ករស2ស្លាបព្រាបាយហើយខ្ញុំលួចប៊ីចេងមួយចុងស្លាបព្រាបន្តិចណាបងប្អូនជាអាបងប្អូនមួយចុងស្លាបព្រាកាហ្វេបន្តិចបានហើយយើងកុំដាក់ប៊ីចេងច្រើនព្រោះវាធ្វើឲ្យភ្លាវបងប្អូនហើយមកដល់ត្រង់កន្លែងនេះគឺយើងយកប្រហិតដែលយើងស្រុះទុកមិញហ្នឹងយកមកចាក់ចូលមកហើយកូរច្របល់ចូលគ្នាទៅបងប្អូនប៉ុណ្ណឹងបានហើយហើយបើនិយាយពីរសជាតិវិញឆ្ងាញ់ណាស់បងប្អូនហើយបញ្ជាក់បងប្អូនត្រង់កន្លែងហ្នឹងក៏ខ្ញុំបានលួចជាមួយនឹងម្ទេសឆាម្ទេសឆាដែលឆារួចហើយចូលទៅបងប្អូនចូលចិត្តហឹរប៉ុណ្ណាដាក់ប៉ុណ្្នឹងទៅតែបើបងប្អូនមានម្ទេសឆាទេដាក់ម្ទេសម៉ត់ម្ទេសហុយយើងនឹងក៏បានដែរជាតិសាហាវបងប្អូនអើយឆ្ងាញ់ណាស់ប៉ុណ្ណឹងឆ្អិនហើយបងប្អូនអត់មានអីពិបាកទេមើលអ្នកឡើងតំណមហ្មងហើយបើនិយាយពីរសជាតិវិញឡើងចាប់មាត់ជីបជីបហ្មងខ្ញុំអាសាធ្វើញ៉ាំមកបងប្អូនឆ្ងាញ់មែនតែនរសជាតិឆ្ងាញ់ខ្លាំងហ្មងណា អូយឆ្អិនហើយបងប្អូននេះមើលប្រហិតដែរប្រហិតឆឹងឆ្ងាញ់ណាស់បងប្អូនហើយងាយងាយស្រួលស្រួលធ្វើមែនតែនមកសាក់ញ៉ាំមួយខ្ញុំទាំងអស់គ្នាងាយងាយស្រួលស្រួលធ្វើណាហឹមទឹកសៀងហើយបងប្អូនឆ្ងាញ់មែនតើហឹមហឹម Bên ông ấy nhanh. ឆ្ងាញ់គាត់ ចា៎ ខាងខាងបងប្អូនអូដល់នេះអាចធ្វើតាមខ្ញុំបានពលាឆ្ងាញ់ហ្មងទឹកជ្រលក់ហឹមហឹមឆ្ងាញ់bye bye.